អឺជាស្ថាបសពឲ្យជួយតាមដានក្រុមមើលប្រចាំឆ្នោតមួយចំនួនមួយដែលមានបានប្រយ័ត្នរួមពេលបោះឆ្នោតដែលជាបានមានវិញសារយកម្មសំពេលបោះឆ្នោតគឺត្រូវគូទៅតាមមានដែលនំសំពីតាមបានគឺគូបានតែពេញនេះនៅមានជាប្រព័ន្ធហើយនៅថ្ងៃបោះឆ្នោតស្ថាបសពមានជាជាការពីបរទេសជួយរួមបានឆ្នោតដើម្បីឲ្យការងារបោះឆ្នោតតាមជាបានបានក្រោយមកឆ្នោតគឺចាំតែមានតែនៅតែមានមិនថាសំស្ទឹកនេះអាចសារបានមានលក្ខណៈមិនស្មល់ហើយអាចទៅតើតងបរិយាកាសមុនការបោះឆ្នោតអីមាននិយាយអំពីពេលវេលាចូលធ្វើគណៈបកប្រឆាំងអស់បានចូលរួមពេញលេងអីសង្ឃឹមថាឈ្នះមិនទៅអាចមានទិជ័យលឿនលឿនហ្នឹងដែរតងអឺយើងមិនទិជ័យរឿងនេះគ្រាន់តែបានតែបញ្ជាក់ថាបើសិនណាអេដងសមអាស៊ីអាចនឹងចាត់ការមិនបានដើរគូពេញលេងក្នុងនាមជាវិជ្ជានិពន្ធបកប្រឆាំងមានអស្ចារ្យស្វាសាគុំអរថាជាពិបាកនឹងស្មារតីផងសារ៉ាបានលេងពេញផ្ដោតក្រីកំពឹងឯដល់ខាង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 ខ